រង្វង់គ្រូ បាទបាទ ប៉ុន្តែតាមក្បួនគេគូត្រីកោណចរិតក្នុងវង អូនគូត្រីកោណ ហើយត្រីកោណនឹងចរិតក្នុងវងត្រូវគូនេះហើយ គូ មេ ទ័រ អូខេ មេទ័រទាំង3ប្រសពគ្នាមក មេទ័រទាំង3ប្រសពគ្នា រកចំណុច យកអាចំណុចប្រសពនឹងឯងគឺជាផ្ចិតនៃរង្វង់ហើយ។ ប៉ុន្តែកុំឲ្យវាស្មុគស្មាញ ឲ្យពិបាក យើងគូរង្វង់មុនទៅ។ តោះ គូរង្វង់ ហើយដល់ពេលត្រីកោណហ្នឹង អូនដៅតែចំណុច3លើខ្សែរង្វង់ហ្នឹងមក ដៅតែ3ចំណុចលើខ្សែរង្វង់មក យើងអាចនេះបានហើយ អាចក្លាយទៅជាត្រីកោណចរិតក្នុងរង្វង់ B C បាទ គូត្រីកោណ ABC ភ្ជាប់ បាទ ត្រីកោណ ABC នេះហើយ អីគេ AH ជាកម្ពស់ គូកម្ពស់ AH កម្ពស់វាកែងអូនណា កម្ពស់កែងជ្រុងបាត កែងជ្រុងឈម AH គូចេញពី A នេះ H AH ជាកម្ពស់ បានហើយ រូបប៉ុណ្ណឹង រូបប៉ុណ្ណឹងបានហើយ។ អញ្ចឹងស្រាទី1មក 1 ដាក់លេខ1 ដាក់អឺសម្រាយបញ្ជាក់ សម្រាយបញ្ជាក់លេខ1 អូនបង្ហាញថា ស្រាយបញ្ជាក់ថា លោកគ្រូ ថ្ងៃហ្នឹងសុំជិះមុនមួយថ្ងៃ ចេសិកាអូនណា។ បាទ ស្រាយបញ្ជាក់ថា អូន បាទ អូនមានវល់ចេញចុះ ស្រាយបញ្ជាក់ថា AB អូនសរសេរតម្លៃដាច់ខាតក៏បាន អូនដឹងថាអាហ្នឹងតម្លៃដាច់ខាតហ្នឹងគឺជាប្រវែង មានអានថាប្រវែងកត់ AB ប្រវែងជ្រុង AB គុណនឹងប្រវែងជ្រុង AC អូនឯងមិនបាច់ដាក់តម្លៃដាច់ខាតហ្នឹងក៏បានដែរ អាហ្នឹងជាតម្លៃដាច់ខាត ចែកអីគេអូន ចែកអីគេ ចែកឲ្យកម្ពស់ប្រវែង AH ប្រវែងកត់ AH ហ្នឹងដាក់តម្លៃដាច់ខាត វាស្មើនឹង 2R កម្ម។ អូខេ អញ្ចឹងលំហាត់ហ្នឹងដើម្បីស្រាយបាន មានថែមសមត្ថកម្មទេអូនឯង មើលមើលអា R ជាអីអូន R ជាអីទាំងអស់គ្នា? កម្មវងគ្រូ R ជាកម្មរង្វង់ ចុះបើ 2R អូន? កត់ផ្ចិត បានកត់ផ្ចិត។ អញ្ចឹងអូនឯងត្រូវភ្ជាប់ឲ្យមានកត់ផ្ចិតជាប់ ធ្វើម៉េចឲ្យមានកត់ផ្ចិតមក លោកគ្រូគូឲ្យមានកត់ផ្ចិត ដើម្បីឲ្យមាន 2R អូន។ អញ្ចឹងវាសំខាន់ ឥឡូវដឹងថាជាប់កត់ចិត្តហើយ តើវាគួរភ្ជាប់ពីកំពូល B មក ឬក៏កំពូល C ទៅ ឬក៏កំពូល A ឥឡូវវាសម្រេចចិត្តកន្លែងហ្នឹងរើស អញ្ចឹងអូនថាមើល ភ្ជាប់ពីណាវិញ? តាមលោកគ្រូ លោកគ្រូគិតថាភ្ជាប់ពីកំពូល A កត់ចិត្ត A អញ្ចឹងអាហ្នឹងកត់ចិត្តហើយ កាត់ផ្ចិត អូនមើលមើលឃើញកាត់ផ្ចិតទេនេះ? អញ្ចឹងអានេះដាក់លោកតាំងចំណុច D អានេះផ្ចិត O កន្លែងនេះដាក់ O ផ្ចិត O អញ្ចឹងសេអឺអូនឯងធ្វើអីសេហ្នឹងមក សេថាម៉េចមិញ សេថាម៉េចអានេះ គូ បាទ គូអង្គកត់ផ្ចិត អង្គកត់ផ្ចិតអីចង់សេផ្ចិតពីរដង គូអង្គកត់ផ្ចិត AD ដែល AD ធម្មតាកត់ផ្ចិតវាស្មើនឹង 2R 2កម្ម អញ្ចឹងអូន។ ហើយអូនមើលហ្នឹង មើលនេះ អញ្ចឹងសួរថាលោកគ្រូភ្ជាប់អាហ្នឹងប្រយោជន៍អីគេ? យើងមានត្រីកោណ យើងមិនបានត្រីកោណ ABD មិនត្រីកោណកែងអូនណា នោះត្រីកោណ ABD ជាត្រីកោណកែងចារិកកន្លះរង្វង់ សតិកោន។ ត្រូវជួយមើលគ្នាកន្លះរង្វង់អញ្ចឹងកន្លែងនេះមុំកែងមុំភ្លេចសួរមុំកន្លែងណាមុំកែងឥឡូវឆ្លើយបានមុនបាទមុំ B មុំកែងអូនណោះអញ្ចឹងលោកគ្រូធ្វើអញ្ចឹងប្រយោជន៍អីលោកគ្រូមានគំនិតមិនអូនលោកគ្រូមានគំនិតមិនលោកគ្រូមានគំនិតប្រដូចត្រីកោណណាអូនណាលោកគ្រូចង់ប្រដូចត្រីកោណ ABD ជាមួយនឹងត្រីកោណណាចេះដើម្បីឲ្យមើលតាក់តងមើលជ្រុងអ្វីដែលចង់បានមាន AB មាន AC មាន AH ABD និង AHC AHC អញ្ចឹងលោកគ្រូផាត់ពណ៌នេះលោកគ្រូឈោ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 ត្រីកោណ ABD ត្រីកោណ ABD លោកគ្រូឆូតពណ៌សត្រីកោណទីលៀមថាត្រីកោណ ACH មិញលោកគ្រូឆូតពណ៌ខៀវអូនកលេចឃើញត្រីកោណពីរហ្នឹងឯងត្រីកោណពីរហ្នឹងសុទ្ធតែជាប្រភេទត្រីកោណនេះគេត្រីកោណកែងបាទសេដាក់កន្លែងនេះសិនដាក់ប្រៀបធៀបឬក៏ប្រៀបប្រដូចប្រៀបធៀបត្រីកោណ ABD និងត្រីកោណ AHC ត្រីកោណពីរហ្នឹងមានអីអូនមានមុំ D ស្មើមុំ C គ្រូបាទមុំ D ស្មើមុំ C អានេះអត់មិនបាច់និយាយ3អក្សរដោយសារវាកំពូលតែមួយមុំឃើញតែមួយអញ្ចឹងបាច់សេ3អក្សរសេមុំ B អេមុំ D មុំ D ស្មើមុំ C ព្រោះមុំហ្នឹងជាមុំចរិតកាត់ក្នុង AB រួមចរិតក្នុងរង្វង់ចរិតក្នុងរង្វង់ស្កាត់ធ្នូរួមស្កាត់ធ្នូរួម AB អូនទាំងអស់គ្នាស្ងាត់នឹងមើលឃើញដូចទីលៀមអត់នេះបាទហើយមានទៀតហើយមានអីទៀតមុំ B ស្មើមុំ H បាទមុំ B ស្មើមុំ H មុំកែងអាកន្លែងមុំ B វាមានច្រើនមុំដល់ទៅសេ3អក្សរមុំ A B D ស្មើជាមួយនឹងមុំ A H C ស្មើ90ដឺក្រេប៉ុណ្ណឹងនាំឲ្យត្រីកោណពីរនឹងដូចគ្នានាំឲ្យត្រីកោណ ABD ដូចត្រីកោណ AHC តាមករណីមកហើយវិបាកមកអូនវិបាកដាក់សញ្ញាដូចត្រីកោណខាងលើលោកគ្រូអត់ខ្វល់ទេលោកគ្រូសរសេរអក្សរស្រែកទៅចិត្តប៉ុន្តែខាងក្រោមត្រីកោណទី2ត្រូវតែរៀបលំដាប់កំពូលមុំ D ប៉ុនមុំ C អានេះដាក់អក្សរ C ចុងមុំ H ប៉ុនមុំ B មុំកែងនេះគ្នា H អញ្ចឹងអានេះអក្សរ A អញ្ចឹងបាទធៀបសមាមាត្រហើយមកផលធៀបសមាមាត្រមក AB AB អូនណាមើល AB លើ AH AB លើ AH ស្មើ AD លើ AC AD លើ AC គុណខ្វែងមកអូន បាន AB គុណ AC ស្មើ AH គុណ AD បាទឬគ្រូដាក់ឬ AB គុណ AC sorry គុណចុចស្មើ AD អេចេះបើទាញផលគុណអញ្ចឹងវានេះឲ្យទាញផលចែកទាញរក AD នាំឲ្យ AD ស្មើព្រោះអីនេះយើងចង់បានចេះយើងចង់បានចេះបើទាញអញ្ចឹងក៏បានហើយចាំទាញរក AD វិញអញ្ចឹងវាពីរតង់វាយឺតណាវាយឺតឥឡូវលោកគ្រូទាញនាំឲ្យ AD មកទាញរក AD នាំឲ្យដាក់នេះដាក់នាំឲ្យដែរឬហើយ AD ស្មើ AD ស្មើឲ្យគេអូន AD ស្មើ AB គុណ AC ចែក AH AC ចែក AH ហ្នឹងហើយចប់ហើយជំនួស AD ចូលមកបាទដូច្នេះលោកឆ្លើយដូច្នេះ AB គ្រូរុញឡើងលើទី AB គុណជាមួយនឹង AC លើ AH ស្មើ 2R AD AD 2R ឡើយនេះណោះចប់ហើយណោះទាំងអស់គ្នាមិនដែរចប់កចប់ទី1មិនចប់ទាំងមូលទេចប់ទី1។